សូមជម្រាបសួរបងប្អូនអរគ្នាហើយនឹងសូមសួស្តីទៅដល់បងប្អូនជាទីនឹករលឹកបាទថ្ងៃនេះលោកគ្រូមានវីដេអូថ្មីមួយទៀតហើយបាទទាក់ទងទៅនឹងមេរៀនរបស់យើងបាទឥឡូវសូមកុំឲ្យខាតពេលសូមយើងចាប់ផ្ដើមទៅលើមេរៀនរបស់យើងតែម្ដងបាទអញ្ចឹងនេះគឺជាចំណងជើងដែលលោកគ្រូបានដកស្រង់ចេញពីអត្ថបទកាសែតមួយគឺអត្ថបទកាសែតរបស់ភ្នំពេញប៉ុស្តិ៍បាទអញ្ចឹងសូមយើងមើលចំណងជើងទាំងអស់គ្នាហើយនឹងសិក្សាពាក្យទាំងអស់គ្នាណាបាទអូខេអញ្ចឹងយើងមើលចំណងជើងគឺដាក់ថា Japan reveals logo for 70th anniversary of diplomatic ties with Cambodia បាទអញ្ចឹងនេះគឺជាចំណងជើងណាអញ្ចឹងយើងមើលពេលយើងបកប្រែបាទយើងបកនេះក្នុងចំណងជើងហ្នឹងយើងបកប្រែ Japan ហ្នឹងមុនមកបាទ Japan មានន័យគឺប្រទេសជប៉ុនណាជប៉ុនហើយ reveals បាទ reveals មានន័យបង្លាត្រដាងឬក៏បង្ហាញណាគេ logo នេះ logo គឺ logo ណាបាទដឹងបងlogo ដដែលបាទហើយពាក្យ anniversary ហ្នឹងគឺនេះមានន័យថាពិធីគម្រប់ខួបឬក៏ខួបបាទ diplomatic ties ties នេះគឺចំណងdiplomatic ហ្នឹងការទូតអញ្ចឹង diplomatic ties គឺចំណងការទូតណានេះកម្ពុជាអញ្ចឹងយើងបករកតែម្ដងគេថាប្រទេសជប៉ុនបានបង្ហាញឬក៏លាតត្រដាងនៅ logo សម្រាប់ណាប្រារព្ធពិធីបុណ្យខួបលើកទី70នៃចំណងការទូតជាមួយនឹងប្រទេសកម្ពុជាណាបាទអញ្ចឹងនេះជាចំណងជើងតាគាត់បង្ហាញ logo ហ្នឹងនៅក្នុងគម្រប់ខួបទី70ជាមួយប្រទេសកម្ពុជាហ្នឹងដោយលោកណាគេណាមកលើយើងមើលបាទនេះអត្ថបទនេះគ្រូដកមាន2 paragraph បាទយើងមើលយើងអានទៅណាrồiមកយើងបានសិក្សាទៅលើ vocabulary របស់យើងJapan's ambassador to Cambodia Masahiro Mikami revealed the official logo commemorating the 70th anniversary of the establishment of diplomatic relations between Japan and Cambodia this year and encourages the use of the logo for the promotion of this diplomatic anniversary. Okay, Masahiro released a video clip on the 18th of November showing the logo for the 70th anniversary of the establishment of diplomatic relations between Japan and Cambodia this year with information on how to apply to use the logo បាទនេះគឺជាបាទរៀងវែងនេះដករដងហូបតែមួយ paragraph ទេនេះ2 paragraph បាទអញ្ចឹងគឺយើងទៅសិក្សាទៅលើ vocabulary របស់យើងបាទ vocabulary របស់យើងគឺមាន2ណាដែលគូចង់ឲ្យយើងចេះទី1គឺពាក្យ reveals បាទទី2គឺ commemorate commemorating នេះឯងណាគឺមកពាក្យ commemorate នេះឯងអញ្ចឹងមុននឹងលោកគ្រូបង្ហាញទៅលើអត្ថន័យនៃពាក្យឬក៏ជាដូចជា synonym ផងដែរនោះបាទចឹងសូមឲ្យបងប្អូនឬក៏សិស្សសាស្ត្រទាំងអស់ជួយ subscribe ណា channel របស់លោកគ្រូដើម្បីអីដើម្បីទទួលបាននៅវីដេអូថ្មីក៏ដូចជាការលើកទឹកចិត្តឲ្យលោកគ្រូនឹងខំបង្កើតវីដេអូនិងបង្ហាញចែករំលែកចំណេះដឹងភាសាអង់គ្លេសជាមួយទាំងអស់គ្នាបាទអញ្ចឹងកុំឲ្យខាតពេលយើងចាប់ផ្ដើមតែម្ដងបាទនេះអូហូច្រើនមែនទែនបាទគឺកាលណា
សិក្សាអំពី new words មានថាពាក្យមួយថ្មីហើយអញ្ចឹងបាទឃើញទេ synonym របស់វាសូម្បីតែពាក្យ reveal មួយនេះបាទ synonym របស់វាគឺមានមកកំភ្លុះនេះច្រើនមែនតើណាឥឡូវកុំឲ្យខាតពេលគ្រូនឹងអានពាក្យទាំងអស់នេះឲ្យអ្នកទាំងអស់គ្នាស្ដាប់បាទហើយនឹងការបកប្រែណាហើយលោកគ្រូដាក់សញ្ញាត្រង់ជុំនេះមានគឺ opposite ពាក្យហ្នឹងអត្ថន័យពាក្យផ្ទុយរបស់វាណាអញ្ចឹងសូមអ្នកសិក្សាទាំងអស់បានឃើញវីដេអូហ្នឹងមើលវីដេអូហ្នឹងបាទសូមត្រៀមប៊ិចអញ្ចឹងទៅសិភៅទៅកត់ត្រាពាក្យនេះទុកណាបាទរៀនទៅអាចធ្វើឲ្យយើងកើនចំណេះដឹងភាសាអង់គ្លេសដែរណាអញ្ចឹងឲ្យខាតពេលថាយើងមើលបាទអញ្ចឹងពាក្យ reveal បាទ reveal នេះគឺយើងបកជា verb ណាពាក្យជា verb យើងបកថាលាត្រដាងបញ្ចេញឲ្យដឹងឬក៏បញ្ចេញឲ្យឃើញណាបាទជា synonym របស់វាគឺវាអាចស្មើនឹងពាក្យ announce broadcast disclose display unveil okay announce okay announce uncover okay proclaim and divulge okay បាទអញ្ចឹងពាក្យទាំងអស់នេះបើមានការថាអានមិនត្រូវវាអាចឲ្យឆែក pronunciation ទាំងអស់គ្នាណាដើម្បីឲ្យអានពាក្យនឹងឲ្យត្រូវណាបាទហើយពាក្យផ្ទុយរបស់វាគឺពាក្យ conceal high ហើយនិង mask កណាលាតដាងមានថាគឺលាក់បំបាំងណាអាពាក្យ conceal high ឬក៏ mask មានថាលាក់ពួនមិនឲ្យឃើញណាបាទពាក្យផ្ទុយអញ្ចឹងយើងមើលឧទាហរណ៍មួយឧទាហរណ៍ថា the logo was unveiled by Japan's Prime Minister Kishida Fumio and Prime Minister Hun Sen on the 12th November បាទអញ្ចឹងនេះគេប្រើជាលក្ខណៈ passive បាទយើងអាចប្រើពាក្យមួយណាក៏បានដែរជំនួសឲ្យពាក្យ unveil បាទដាក់ពាក្យអីក៏បានដែរដែលជា synonym ដូចទៅនឹងពាក្យ unveil នេះ unveil គឺស្មើពាក្យ reveal ហ្នឹងឯងណាអញ្ចឹងក្នុងប្រយោគនេះជា passive យើងបកថាបាទ logo ហ្នឹងគឺត្រូវបានគេលាត្រដាងឲ្យឃើញត្រូវបានគេបង្ហាញឲ្យឃើញឬគេឲ្យដឹងណាដឹងដោយសារពីណាគេបាទគឺនេះយើងបកមកគឺដោយសារនាយករដ្ឋមន្ត្រីរបស់ជប៉ុនណាឈ្មោះបាទនាយករដ្ឋមន្ត្រីរបស់ជប៉ុនឈ្មោះ Kishida Fumio ណាហើយនឹងពីណាគេម្នាក់ទៀតបាទគឺនាយករដ្ឋមន្ត្រីលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបាទកាលពីថ្ងៃទី12ខែវិច្ឆិកាបាទអញ្ចឹង logo ហ្នឹងគឺគេបង្ហាញឲ្យឃើញអញ្ចឹងណាយកពាក្យ unveil មានលក្ខណៈបែបហ្នឹងបាទអញ្ចឹងយើងអាចបង្កើតឧទាហរណ៍បានជាច្រើនទៀតណាតាមដែលយើងចង់បានឬក៏យើងយកទៅប្រើប្រាស់តាមតម្រូវការជាក់ស្ដែងរបស់យើងណាកាលណាយើងចង់ប្រើប្រាស់បង្ហាញលាតត្រដាងអ្វីមួយយើងអាចយកពាក្យទាំងអស់នេះទៅប្រើបានបាទសង្ឃឹមថាទាំងអស់គ្នាយល់ហើយបើមិនយល់យើងអាចញីមើលសារចុះសារឡើងវិញណាអូខេទៅមុខមួយទៀត new word មួយទៀតគឺតាក់ទងទៅនឹងពាក្យ commemorate commemorate នេះយើងបកថារំលឹកឬក៏ធ្វើពិធីណាធ្វើពិធីអ្វីមួយណាបាទពាក្យ commemorate នេះស្មើនឹងពាក្យ celebrate honor immortalize mark memorialize remember salute and solemnize អូខេបាទពាក្យទាំងអស់នេះគឺស្មើនឹងពាក្យថារំលឹកឬធ្វើពិធីអ្វីមួយណាបាទយើងសូមមើលឧទាហរណ៍ខាងក្រោម Japan and Cambodia will commemorate the 70th anniversary of the establishment of diplomatic relations between Japan and Cambodia this year អញ្ចឹងក្នុងនេះគឺយើងបកថាប្រទេសជប៉ុននិងប្រទេសកម្ពុជានឹងណាគេប្រើពាក្យ will មានន័យគឺទំនើប future simple បាទនឹងរំលឹកឬក៏ធ្វើពិធីគឺពិធីបុណ្យខួបលើក70ណានៃការបង្កើត establishment ការបង្កើតនៃទំនាក់ទំនងការទូតបាទ diplomatic relation ហ្នឹងគឺទំនាក់ទំនងការទូតរវាងប្រទេស
ជប៉ុននិងប្រទេសកម្ពុជានៅឆ្នាំក្រោយបាទអញ្ចឹងគឺពាក្យដែលលោកគ្រូចង់ឲ្យយើងទាំងអស់គ្នាបានរៀនគឺមានពាក្យហ្នឹងណាបាទឥឡូវយើងនឹងត្រឡប់ទៅកាន់ការបកប្រែទៅលើ slide ដំបូងវិញតើអត្ថបទមួយហ្នឹងគេនិយាយអំពីអ្វីណាអញ្ចឹងសូមយើងមើលបាទខ្ញុំអានភាសាអង់គ្លេសហើយនឹងបកប្រែយើងតែម្ដងណាអញ្ចឹងសូមអានហើយណាJapan ambassador to Cambodia បាទអញ្ចឹងនេះមានថានេះយើងបកពាក្យ ambassador នេះមុនណាគឺ ambassador ជំនួសថាឯកអគ្គរដ្ឋទូតណាឯកអគ្គរដ្ឋទូតរបស់ជប៉ុនរបស់ជប៉ុន to Cambodia មានថាប្រចាំប្រទេសកម្ពុជាហ្នឹងគឺលោក Masazio Mikami អូខេ reveal បាទមានថាគាត់បង្ហាញណា reveal គឺគាត់បង្ហាញឬក៏បន្លាស្ដែងthe official logo បាទគឺ logo ជាផ្លូវការមួយបាទ official ជាផ្លូវការមួយ commemorating ណាដែលប្រពបាទដែលប្រពពិធីឬក៏រំលឹកណាបាទដែលប្រពពិធីនេះពិធីគេ anniversary បាទ of the establishment of diplomatic relation between Japan and Cambodia ឡើយប៉ុណ្ណឹងសិនមានន័យថាគាត់រំលឹកទៅលើបុណ្យខួបណាបុណ្យខួបលើកទី70ឬប្រពខួបលើកទី70នៃការបង្កើត establishment ការបង្កើត diplomatic relation នេះគឺទំនាក់ទំនងការទូតរវាងកម្ពុជានិងជប៉ុននៅឆ្នាំក្រោយ and encourage នឹងជំរុញលើកទឹកចិត្តthe use ការប្រើប្រាស់ the logo ប្រើប្រាស់ logo for the promotion of this diplomatic anniversary ប្រើប្រាស់ logo សម្រាប់ការលើកស្ទួយឬក៏ការផ្សព្វផ្សាយណាការផ្សព្វផ្សាយទៅលើថាពិធីបុណ្យខួបទំនាក់ទំនងការទូតនេះបាទនេះគឺជា paragraph ទី1ណាមើល paragraph ទី2 Masahiro released a video clip on November the 18th showing the logo for the 70th anniversary of the establishment of diplomatic relation between Japan and Cambodia with the information on how to apply to use the logo មានថាលោក Masario បានចេញផ្សាយបាទ release ចេញផ្សាយនៅវីដេអូឃ្លីបមួយកាលពីថ្ងៃទី18ខែវិច្ឆិកាដោយបង្ហាញនៅ logo ណា showing the logo បង្ហាញ logo ចំពោះបុណ្យខួបលើកទី70នៃការបង្កើតទំនាក់ទំនងការទូតបាទរវាងប្រទេសជប៉ុននិងប្រទេសកម្ពុជាឆ្នាំក្រោយជាមួយនឹងព័ត៌មានណាព័ត៌មានពី logo ហ្នឹងទៅលើការប្រើប្រាស់ how to apply នឹងទៅលើការរបៀបអនុវត្តដើម្បីប្រើប្រាស់ logo នេះបាទនេះគឺអត្ថបទណាដែលយើងបានសិក្សាអញ្ចឹងសរុបមកវិញអ្វីដែលយើងបានសិក្សានោះគឺចំណុចសំខាន់នោះគឺទៅលើ new words គឺ vocabulary គឺ reveal ហើយនឹងពាក្យ commemorate ដែលយើងចង់ចេះណាហើយនឹងអាចយើងរៀន learn by heart ទៅទៅនឹង synonym របស់វាផងដែរបាទអញ្ចឹងលោកគ្រូមានតែប៉ុណ្្នឹងទេអញ្ចឹងមុននឹងបញ្ចប់សូមបងប្អូនគិតថាបើសិនជាវីដេអូនេះមានប្រយោជន៍សម្រាប់បងប្អូនអរគ្នាអាចសូមជួយ like subscribe ម្នាក់មួយផងបាទ